សូមលើកទឹកចិត្តអ្នកដែលគាត់បានរៀនចូលរៀនហើយដោយថាគាត់រៀនអាជីពជាផ្នែកទេសចរផ្នែកគណនេយ្យឬផ្នែកធនាគារអញ្ចឹងក៏ប៉ុន្តែដោយសារតែគាត់បានរៀនដល់ពាក់កណ្ដាលទីហើយតែគាត់ស្រឡាញ់អាជីពជាអ្នកកសិកម្មតើគាត់គួរតែធ្វើយ៉ាងម៉េចអញ្ចឹងអ្វីសម្រាប់ខ្ញុំមានតែលើកទឹកចិត្តគាត់ថាសូមឲ្យគាត់ជាយាម research បន្ថែមទៀតហើយកុំបោះបង់ចោលត្រូវមានជំនឿជឿជាក់ហើយជឿទុកចិត្តលើខ្លួនឯងថាខ្លួនឯងអាចធ្វើបានសំខាន់អ្វីគ្រប់យ៉ាងទាំងអស់គឺការចេញពីការស្រឡាញ់អញ្ចឹងបើសិនជាគាត់ស្រឡាញ់ហើយគាត់ជាយាមខ្ញុំជឿថាគាត់ធ្វើបានគាត់ក៏ធ្វើបានដូចខ្ញុំដែរ